អបអរសាទរក្រុមបាល់ទាត់មីឃ្យូ Manchester City នឹងបន្តលេងនៅក្នុងក្របខ័ណ្ឌ Champions League ដដែលក្រោយឈ្នះក្តីនៅថ្ងៃនេះក្លឹបបាល់ទាត់ Manchester City របស់ប្រទេសអង់គ្លេសនឹងបន្តលេងនៅក្នុងព្រឹត្តិការណ៍ពានរង្វាន់ជើងឯកទ្វីបអឺរ៉ុប UEFA Champions League នារដូវកាលក្រោយជាបន្តទៀតក្រោយឈ្នះក្តីដែលត្រូវបានប្រកាសដោយតុលាការ CAF នៅរសៀលថ្ងៃនេះនេះបើយោងតាមការចេញផ្សាយរបស់សារព័ត៌មាន BBCលទ្ធផលដែលត្រូវបានប្រកាសដោយតុលាការកីឡា CAF នារុស្ស៊ីថ្ងៃទី13ខែកក្កដានេះដែលរួចផុតពីបម្រាមផ្ជួសជើងមិនឲ្យលេងពានរង្វាន់ទ្វីបអឺរ៉ុបរយៈពេល2លើកាពីបទរកឃើញចាយលុយលើសកូការបស់សហព័ន្ធ UEFA នាពេលកន្លងមកជាមួយគ្នានេះផងដែរចំនួនទឹកប្រាក់ប្រមាណ34លានដុល្លារដែលពីនៅទៅលើក្រុមបាតុត Manchester City នោះក៏ត្រូវបានកាត់បន្ថយមកសល់ត្រឹម11លានដុល្លារវិញផងដែរគូបញ្ជាក់ប៉ុន្តែថាក្រុមប្រឹក្សាហិរញ្ញវត្ថុរបស់ UEFA បានសម្រេចចោតប្រកាសនិងត្រៀមប្រកាសបញ្ឈរជើងក្លឹបបាតុត Manchester City មិនឲ្យលេងពីរង្វាន់ UEFA Champions League ចំនួន2រយការក្រោយរកឃើញក្លឹបដែលមានម្ចាស់ជាសេដ្ឋីអារ៉ាប់ខាងលើចំណាយលុយច្រើនសន្ធឹកសន្ធាប់ដែលល្មើសទៅនឹងច្បាប់ FFP អំឡុងឆ្នាំ2012និងឆ្នាំ2016ក្រុមរបស់គ្រូបង្វឹកលោកប៉េបកាដេឡាបានធានាកើអីលេងនៅក្នុងពានរង្វាន់ Champions League នារដូវកាលក្រោយជាបន្តទៀតត្បិតបានកំពុងឈរនៅចំណាត់ថ្នាក់លេខ2ដែលមាន72ពិន្ទុដែលនាំមុខដាច់ក្រុមលេខរៀងទី5 Manchester United ដែលមានចំនួន58ពិន្ទុគ្រាដែលនៅសល់ត្រឹមតែ3ប្រកួតនឹងបិទបញ្ចប់រដូវកាលនេះហើយក្រុមបង្វឹកលោកអូឡេកណេសុងខ្ជាមានទំនុកចិត្តខ្ពស់ថាក្រុមបាតុត3សាច់ក្រហម Manchester United អាចចូលមកកាត់តំណែង Top 4បានលោកអូឡេកណេសុងខ្ជាដែលជាក្រុមបង្វឹករបស់ក្រុមបាតុត3សាច់ក្រហមមានទំនុកចិត្តខ្ពស់ថាក្រុមរបស់លោកនឹងចូលមកកាត់តំណែង Top 4បានសម្រាប់រដូវកាលនេះគូបញ្ជាក់ផ្នែកថាក្រុមបាតុត3សាច់ក្រហម Manchester United មានទម្រង់លេងល្អមែនទែនសម្រាប់រដូវកាលនេះពលគឺចាប់តាំងពីមានវត្តមានរបស់កីឡាករ Bruno Fernandes មកដែលបច្ចុប្បន្ននេះពួកគេមានកំណត់ត្រា17ប្រកួតមកហើយដែលមិនទាន់ស្គាល់ពាក្យថាបរាជ័យនោះទេហើយ3ប្រកួតចុងក្រោយនេះគឺពួកគេរកបានគ្រាប់បាល់ចាប់ពី3គ្រាប់ឡើងទៅតែម្ដងសម្រាប់លទ្ធផលក្រុមបាតុត Tokyo Chelsea ដែលបានចាញ់កាលពីពេលកន្លងទៅនោះក្រុមបាតុត3សាច់ក្រហមកាន់តែមានឱកាសច្រើនមែនទែនហើយដោយក្រុមបាតុត3សាច់ក្រហម Manchester United ប្រកួតក្រោយប៉ះនឹងក្រុមបាតុត Southampton ប្រសិនបើឈ្នះប្រកួតនោះពួកគេនឹងឡើងចូលទៅកាន់តំណែង Top 4បានហើយសម្រាប់លទ្ធផលនៃការចូលតំបន់ដែលអាចលេងពានរង្វាន់ UEFA Champions League នេះលោក Ole Gunnar Solskjaer មានចំណុចចិត្តខ្លាំងណាស់ដោយអ្នកចាត់ការវ័យក្មេងរូបនេះបានជឿជាក់ថាវត្តមានរបស់កីឡាករក្មេងៗដែលមានសមត្ថភាពរបស់លោកនឹងជួយក្រុមបានច្រើនហើយសម្រាប់ក្តីបំណងជាជាមិនខានជាពិសេសមានវត្តមានរបស់កីឡាករខ្សែបម្រើ Bruno Fernandes ចាប់ដៃគូជាមួយនឹងកីឡាករ Paul Pogba ដែលកំពុងតែលេងជួយចិត្តគ្នាខ្លាំងនោះក្រុមបាតុត Inter Milan កំពុងតាមឆ្មក់យកអតីតកូនក្រុមរបស់គ្រូបង្វឹកលោក Antonio Conte ម្នាក់មកកាន់ក្រុមរបស់ខ្លួនបើតាមរបាយការណ៍មួយបានឲ្យដឹងថាក្លឹបបាតុត Inter Milan កំពុងតែតាមប្រមាញ់យកកីឡាករអ្នកនាំលេងរបស់ក្លឹបបាតុត Tokyo Chelseaនោះគឺកីឡាករ Angelo Conte ដែលជាអតីតកូនក្រុមរបស់គ្រូបង្វឹកលោក Antonio Conte នៅពេលដែលទីផ្សារដដូកីឡាករបើកទ្វារនាពេលខាងមុខនេះក្លឹបបាតុត Tokyo Chelsea បានចេញមុខបញ្ជាក់កាលពីដើមរដូវកាលថានឹងមិនលក់កីឡាករឆ្នាំរូបនេះនោះទេប៉ុន្តែបន្ទាប់ពីបានបង្ហាញទម្រង់លេងមិនសូវបានល្អនៅក្រោមការដឹកនាំរបស់គ្រូបង្វឹកលោក Frank Lampard ឥឡូវនេះក្លឹបកំពុងតែធ្វើការបដិសេធហើយបើតាមការចុះផ្សាយរបស់កាសែត Italy Gazzetta dello Sport បានបន្ថែមទៀតថាដោយសារតែកីឡាករអង់គ្លេសកុងតេមានបញ្ហារបួសច្រើនក៏ដូចជាមានការផ្លាស់ប្ដូរកីឡាករថ្មីថ្មីល្អៗច្រើននោះនៅក្លឹបបាតុត Tokyo Chelsea វាបានធ្វើឲ្យកីឡាកររូបនេះបាត់បង់តំណែងជាកូនសោដ៏សំខាន់សម្រាប់ក្លឹបដែលមានមូលដ្ឋាននៅទីក្រុងឡុងមួយនេះដោយឡែកគ្រូបង្វឹកលូអេនតូនីអូកុងតេកំពុងតែបង្ហាញចំណាប់អារម្មណ៍យ៉ាងខ្លាំងក្នុងការនាំយកអតីតកូនក្រុមរបស់ខ្លួនរូបនេះមកចូលរួមជាមួយនឹងក្លឹបយេ Inter Milan នារដូវក្រោយខាងមុខគុំលោកផងដែរថាគ្រូបង្វឹកលោក Antonio Conte និងសិស្សសំណប់របស់លោកកីឡាករ Angelo Conte បានឈ្នះពានរង្វាន់ពីរំលីចំនួន1លើកជាមួយគ្នាកាលពីលោកនៅដឹកនាំក្រុមបាតុត Tokyo Chelsea ចន្លោះពីឆ្នាំ2016ដល់ឆ្នាំ2018
យ៉ាងណាមិញកីឡាករវ័យ29ឆ្នាំរូបនេះនៅសល់កងត្រាជាមួយនឹងក្លឹបរហូតដល់ឆ្នាំ2023ឯណោះហើយក្លឹបបាតុតអ៊ីនធើមីឡានក៏ត្រូវត្រៀមនៅលុយដល់ធំផងដែរក្នុងការទិញផ្ដាច់រូបគេពីក្លឹបបាតុតតៅខៀវឆែលស៊ីបើតាមរបាយការណ៍បន្ថែមទៀតកីឡាករអេនហ្គ្លូកងតេទទួលបានថ្លៃពលកម្មប្រមាណពីក្លឹបរហូតដល់ទៅ £290,000ឬប្រមាណជាង $370,000 នៅក្នុងមួយសប្ដាហ៍ឯណោះក្លឹបកំពូលទាំង5ដែលកីឡាករជេមរ៉ូឌីរីហ្គេសអាចទៅចូលរួមប្រសិនបើត្រូវចែកផ្លូវគ្នាជាមួយនឹងក្រុមបាតុតរៀលម៉ាឌ្រីតត្រឹមរដូវក្តៅនេះវិត្របានគេជឿជាក់ថាអនាគតរបស់កីឡាករខ្សែបំរើជេមរ៉ូឌីរីហ្គេសហាក់មិនអាចបន្តនៅក្នុងក្រុមបាតុតរៀលម៉ាឌ្រីតបានតទៅទៀតនោះទេជាស្ដែងការរំពឹងទុកនេះគឺបានកើតឡើងបន្ទាប់ពីកីឡាករខ្សែប្រយុទ្ធអ៊ីដិនហាហ្សាដបានរងរបួសគណៈដែលគ្រូបង្វឹកលោកហ្សិនណេឌីនស៊ីដាននៅតែមិនព្រមដាក់កីឡាករសញ្ជាតិកូឡុំប៊ីចូលលេងនៅក្នុងបញ្ជីឈ្មោះក្រុមកីឡាករដែលត្រៀមសម្រាប់ការប្រកួតទូនឹងក្រុមបាតុតអាតលីតិកប៊ីលបាវកាលពីអាទិត្យមុននោះហើយក្រោយមកទើបគេដឹងថាវាជាការសម្រេចចិត្តរបស់ជេមរ៉ូឌីហ្គេសដែលបានប្រាប់ទៅកាន់គ្រូបង្វឹករំនេះថាមិនចង់ធ្វើដំណើរទៅជាមួយក្រុមនោះទេហើយលើនេះវាត្រូវបានគេរាយការណ៍ថាកីឡាករជេមរ៉ូឌីហ្គេសកំពុងផ្ដោតទៅលើការស្វែងរកកន្លែងថ្មីមួយទៀតដើម្បីទទួលបានឱកាសលេងទៀងទាត់មួយបន្ទាប់ពីអាចបង្ហាញខ្លួនបានមួយលើកប៉ុណ្ណោះចាប់តាំងពីលេខដំណើរការប្រកួតឡើងវិញមិនតែប៉ុណ្ណោះរបាយការណ៍ពីសារព័ត៌មាន Sport Smell បានធ្វើការបង្ហាញអំពីជម្រើសក្លឹបកំពូលទាំង5ដែលកីឡាករជេមរ៉ូឌីហ្គេសអាចនឹងផ្លាស់ទៅលេងប្រសិនបើត្រូវដាក់ចេញពីទឹកដីសាន់ទីអ្គោបាណាបូទី1ក្លឹបបាតុតបីសាច់ក្រហម Manchester United ទី2ក្លឹបបាតុត Wolverhampton Wanderers ទី3ក្លឹបបាតុត Atletico Madrid ទី4ក្លឹបបាតុត Everton និងទី5ក្លឹបបាតុតសេបង្គង Juventus Emotion ក្លឹបបាតុតហងក្រហម Liverpool ត្រៀមលក់ចេញខ្សែការពាររបស់ខ្លួនមួយរូបខណៈដែលក្លឹបនៅក្នុងប្រទេសរុស្ស៊ីកំពុងចាប់អារម្មណ៍ខ្លាំងក្លឹបបាតុតហងក្រហមលីវើពូលបានត្រៀមខ្លួនរួចជាស្រេចក្នុងការដាក់លក់ខ្សែការពារដែលជិនឡូរ៉ែននៅរដូវក្តៅនេះខណៈដែលក្លឹប Zenit Petersburg ស្ថិតនៅក្នុងចំណោមក្លឹបដែលចង់បានកីឡាករសញ្ជាតិក្រូអាតរូបនេះដែលជិនឡូរ៉ែនបានចូលរួមនៅឯទឹកដី Anfield ចាប់តាំងពីឆ្នាំ2014ប៉ុន្តែរូបគេមានបំណងចង់ចាកចេញទៅចូលរួមជាមួយនឹងក្លឹបណាដែលមានឱកាសបង្ហាញខ្លួនសម្រាប់ជម្រើស11នាក់ដំបូងខ្សែការពារវ័យ31ឆ្នាំរូបនេះស្ថិតនៅជួរក្រោយកីឡាករជូ ហ្គូមេសនិងជូអែល ម៉ាទីបសក្នុងដំណែងជាខ្សែការពារកណ្ដាលដែលទទួលបានឱកាសចូលលេងត្រឹមតែ15ប្រកួតប៉ុណ្ណោះនៅក្នុងការប្រកួតពីរង្វាន់ទាំងអស់នៅក្នុងរដូវកាលនេះហើយការបង្ហាញខ្លួននៅក្នុងជម្រើស11អ្នកដំបូងរបស់ Lauren គឺនៅក្នុងការប្រកួតទៅនឹងក្រុម Barton Watford ដែលក្រុមរបស់គ្រូបង្វឹកលោក Jurgen Klopp បានបរាជ័យលើកដំបូងនៅក្នុងលីកបើតាមការរាយការណ៍ពីប្រទេសរុស្ស៊ីបានឲ្យដឹងថាកីឡាករ Dejan Lauren អាចនឹងចាក់ចេញពីក្រុម Barton ហងក្រហម Liverpool ដោយគ្មានតម្លៃខ្លួនបាតុតបីជានៅកងត្រារយៈពេល1ឆ្នាំជាមួយនឹងក្លឹបក្តីខណៈដែលក្លឹបបាតុត Zenit មានភារកិច្ចខ្ពស់ក្នុងការចុះហត្ថលេខាលើខ្សែការពារក្រៅជម្រើសរបស់គ្រូបង្វឹកលោក Jurgen Klopp រំនេះអេម៉ូសិនកីឡាករខ្សែប្រយុទ្ធហុងមីងសិនរកបានក្របាល់មួយគ្រាប់និង FC បានមួយលើកជួយឲ្យក្រុមបាតុតមន់ Khmer Sport Vibo យកបាន3ពិន្ទុពីក្រុមបាតុតកំពុងធំ Arsenal កីឡាករខ្សែប្រយុទ្ធហុងមីងសិនរកបានក្របាល់តាមស្មើនិងបញ្ជូនបាល់ឲ្យមិត្តរួមក្រុមរកបានក្របាល់ជ័យជំនះសម្រាប់ក្រុមបាតុតមន់ Khmer Tottenham Hotspur នៅក្នុងការប្រកួតទៅនឹងក្រុមបាតុតកំពុងធំ Arsenal នៅក្នុងក្របខ័ណ្ឌ Premier League ដោយលទ្ធផល 2-1តារាឆ្នើមសញ្ជាតិបារាំង Alexandre Lacazette បានរកបានក្របាល់បើកឆាកសម្រាប់ក្រុមភ្នៅកំពុងធំប៉ុន្តែបញ្ហាបច្ចេកទេសនៅតំបន់ការពាររបស់ក្រុម Arsenal បានធ្វើឲ្យពួកគេរបូតក្របាល់មួយគ្រាប់វិញនៅ3នាទីបន្ទាប់នៅពេលដែលកីឡាករ Hong Min-sun រកបានក្របាល់តាមស្មើឲ្យក្រុមរបស់គ្រូបង្វឹកលោក Jose Mourinho ហើយក្រុមម្ចាស់ផ្ទះ Mon Khmer Sport រកបានក្របាល់ជ័យជំនះដោយកីឡាករខ្សែការពារ Toby Adeverett បានដែលបានតាត់បញ្ចូលទីពីការបញ្ជូនបាល់ជ្រុងរបស់កីឡាករ Hong Min-sun នៅនាទី81សម្រាប់លទ្ធផលនេះបានជួយឲ្យក្រុមបាតុតមន់ខ្នេមីស្ពឺមានគម្លាត3ពិន្ទុពីក្រុមបាតុតវ៉ុលវេសដែលឈរនៅលេខរៀងទី6
ាតំបន់ដែលទទួលបានកើអីប្រកួតពានរង្វាន់ទ្វីបអឺរ៉ុបខណៈដែលក្រុមបាល់ទាត់កំភ្លើងធំ Arsenal ឈរនៅលេខទី9